អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KH Money Online ទៀតហើយនឹងថ្ងៃនេះដែរខ្ញុំមាន website ថ្មីទៀតហើយដែលអាចឲ្យពុកម៉ែបងប្អូនទាំងគ្នារកលុយជាមួយនឹង website ទាំងអស់ហ្នឹងអូខេនឹងហើយសម្រាប់ website នេះគឺងាយស្រួលលេងទេជាមួយ website មួយនេះអូខេនឹងហើយបើសិនជាពុកម៉ែបងប្អូនគិតថាចូលចិត្តឬក៏ចង់លេងអាចចុចនៅខាងក្រោម description របស់ខ្ញុំបានខ្ញុំនឹងដាក់link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុចឈ្មោះទាំងអស់គ្នាអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេលយូរចូលទៅចុចឈ្មោះជាមួយនឹង website នឹងទាំងអស់គ្នាអូខេហ្នឹងហើយចាំតិចទៅខ្ញុំហ្នឹងហើយនេះគឺ website មួយហ្នឹងគឺនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចុចទៅតាម link នៅខាងក្រោម description របស់ខ្ញុំហ្នឹងខ្ញុំដាក់នៅខាងក្រោមហ្នឹងអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាត្រូវចុចកន្លែងនេះជាមួយខ្ញុំព្រមនេះចុចអាកន្លែងនេះខ្ញុំគូសហ្នឹងចុចទៅគឺវានឹងចេញតម្រងបែបនេះហើយអូខេវានឹងចេញតម្រងដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាហ្នឹងចុះឈ្មោះជាមួយwebsite មានហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹង website គឺ website Rossi គឺវាចេញអក្សរជាបែប Rossi អញ្ចឹងគឺវាអត់ពិបាកទេសំខាន់គឺយើងដឹងថាខាងលើគឺឈ្មោះរបស់យើងយើងសរសេរតែឈ្មោះរបស់យើងបានហើយតែតម្រូវឲ្យពុកម៉ែបងប្អូនទាំងគ្នាដាក់អក្សរធំទាំងអស់ឈ្មោះរបស់យើងហ្នឹងអូខេហ្នឹងហើយអញ្ចឹងទី2គឺ Gmail អូខេទី2គឺ Gmail ទី3គឺ password អញ្ចឹង password ហ្នឹងដាក់តា5ខ្ទង់6ខ្ទង់ក៏បានដែរគឺវាយអក្សរអង់គ្លេសទាំងអស់អូខេអញ្ចឹងអក្សរអង់គ្លេសទាំងអស់ទៅគឺដបងអាឡែងក្បាលដបងហ្នឹងត្រូវដាក់អក្សរធំមួយមកហើយបន្ទាប់ពីហ្នឹងគឺអក្សរទូចទាំងអស់អញ្ចឹងទី4នេះក៏ password ដែរអូខេអញ្ចឹង password បញ្ជាក់អាទី3នេះអញ្ចឹងអាទី3វាយ password មិនខ្មិចអញ្ចឹងអាទី4ក៏វាយ password យ៉ាងដូចគ្នាដែរហ្នឹងហើយអញ្ចឹងអញ្ចឹងមុននឹងចូលនេះមកដល់តម្រងទី5គឺពុកម៉ែបងប្អូនទាំងគ្នាមុននឹងចូលកម្មវិធីហ្នឹងត្រូវcopy លេខpay year របស់យើងមកអាលេខកូដ pay year នេះលេខកូដជាហ្នឹងហើយយក copy មកដើម្បីយកមកផាសនៅកន្លែងនេះចុចផាសនៅកន្លែងហ្នឹងមកអូខេគឺយើងយកមកដាក់កន្លែងហ្នឹងហើយគឺមកដល់តម្រងក្រុមហើយអញ្ចឹងមកដល់តម្រងក្រុមគឺពុកម៉ែបងប្អូនទាំងគ្នាតម្រូវឲ្យគ្រីសអាកន្លែងក្លោនទូចនឹងខ្ញុំគូកន្លែងនេះគ្រីសកន្លែងហ្នឹងមួយទៅហើយបំពេញកັບឆារបស់គេទៅអញ្ចឹងបំពេញលេខនេះនៅក្លោននេះមក14 17 12ហ្នឹងមកយើងពេញហើយយើងចុចដល់កន្លែងនេះទៅហើយនៅពេលដែលចុចហើយគឺវាលោតតម្រងឲ្យពុកម៉ែបងប្អូនទាំងគ្នាបើសិនជាបំពេញត្រូវគឺលោតតម្រងឲ្យពុកម៉ែបងប្អូនទាំងគ្នា sign in ជាមួយនេះហើយអញ្ចឹងយើងត្រូវមុនពេល sign in ចុចកន្លែងនេះមកនេះអូខេអញ្ចឹងយើងយកអា Gmail ដែលយើងដាក់នៅកន្លែងនេះមិញហ្នឹងឥឡូវ Gmail ដាក់កន្លែងនេះមិញហ្នឹងគឺយើងយកមកដាក់កន្លែងនេះមកអូខេនេះយើងយកមកដាក់កន្លែងលើនេះហើយ password យើងដែលដាក់ប្រហែលខ្ទង់ប្រហែលខ្ទង់ហ្នឹងអក្សរអង់គ្លេសហ្នឹងយកមកដាក់កន្លែងហ្នឹងហើយចុចអាកន្លែងនេះមកគឺវាចូលក្នុងទម្រង់ website ហ្នឹងអូខេឥឡូវតោះឥឡូវយើងចូលទៅ website ហ្នឹងបងប្អូនអូខេនេះទៅពេលពុកម៉ែបងប្អូនទាំងគ្នាបានចុះឈ្មោះជាមួយនឹង website មួយនឹងហើយគឺយើងត្រូវយក Gmail ហើយ password របស់យើងហ្នឹងយកដាក់ឡើងហ្នឹងហើយយើងចុចពាក្យឡើងនេះ
អឺចុចពីកន្លែងនេះអាក្លោនេះហ្នឹងហើយចុចទៅគឺវានឹងចូលទៅក្នុងកម្មវិធីមីនហើយអូខេហ្នឹងហើយនៅពេលដែលចូលក្នុងកម្មវិធីមីនហ្នឹងវាកន្លែងនេះកន្លែងអឺទឹកលុយរបស់យើងគឺដំបូងវា free ឲ្យយើង10000អឺស៊ីរបស់គេនេះយើងអាចយកទៅទិញអឺចំនួនសัตว์នេះចំនួនសัตว์ទាំងអស់នេះបានអូខេតែយើងវាមានតម្លៃទៅតាមនឹងអូខេណៃមុននឹងចូលទៅទិញបានសัตว์អស់ទាំងអស់ហ្នឹងគឺយើងត្រូវចូលក្លោនទីនេះទី1នេះអាក្លោនទី2ហ្នឹងតែក្លោនទី1អូខេចុចកន្លែងនេះឲ្យចំទៅនេះគឺមានកន្លែងទិញរបស់គេអូខេនេះគឺតម្លៃ100វាមួយម៉ោងរកបាន5ស្អីគេនេះគឺវារកបានតែប៉ុណ្្នឹងគេបើ1000វារកបានតែ52នេះរបស់គេហ្នឹងនេះតម្លៃគេនៅកន្លែងហ្នឹងអូខេអញ្ចឹងបើ5000វារកបាន270អញ្ចឹងខ្ញុំទិញអានេះបាន2ព្រោះវាឲ្យហ្វ្រី10000អញ្ចឹងខ្ញុំទិញអានឹងបាន2អញ្ចឹងក្រោយនឹងខ្ញុំអត់ទាន់បានទិញទេអញ្ចឹងនេះយើងអាចដាក់លុយទិញនៅក្នុងនឹងបានបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ទិញអញ្ចឹងបើមានលុយនៅក្នុងនេះគឺពុកម៉ែនេះមានលុយនៅកន្លែងនេះអាលុយនៅខាងលើនេះឃើញខ្ញុំសូនសូននេះដូចថាខ្ញុំទិញអានេះអស់ហើយអាសัตว์នេះអស់ហើយអញ្ចឹងបើនេះបើសិនជាពុកម៉ែបងប្អូនចង់ទិញចុចពីកន្លែងនេះមកកន្លែងនេះខ្ញុំគូសនឹងមកគឺវាទិញហើយបើសិនជាលុយពុកម៉ែបងប្អូនទាំងគ្នាគ្រប់ហ៎អូខេគឺវាងាយស្រួលទេសម្រាប់ការចុះឈ្មោះអីអញ្ចឹងនៅពេលដែលទិញអីហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាចង់ប្រម៉ូផលទៅចុចអាក្លោនទី2ហ្នឹងនេះក្លោននេះក្លោនទី2ហ្នឹងអញ្ចឹងយើងទៅមើលតើនេះឃើញទេឥឡូវវាប្រម៉ូផលខ្ញុំបាន798ហ្នឹងនេះកន្លែងនេះឃើញឥឡូវចាំតិចនេះវានៅកន្លែងនេះអញ្ចឹងវាបានប្រម៉ូផលហើយអញ្ចឹងនៅពេលដែលវាប្រម៉ូបានច្រើនឬក៏មួយថ្ងៃយើងប្រម៉ូវាម្ដងទៅចុចពីកន្លែងនៅខាងក្រោមនេះទៅវាប្រម៉ូផលហើយយើងអត់តន់រួចរាល់ទេប្រម៉ូផលហើយយើងត្រូវទៅលក់ទៀតអញ្ចឹងយើងចុចកន្លោនទី3មកអាកន្លោនទី2នេះគឺប្រម៉ូផលហើយកន្លោនទី3នេះគឺយើងលក់អញ្ចឹងនៅពេលដែលយើងចុចហើយគឺវាលោតកន្លែងលុយមកកន្លែងនេះហើយកន្លោននេះហើយអញ្ចឹងយើងត្រូវចុចកន្លែងនេះទៅគឺយើងលក់ទាំងអស់ហើយអូខេអញ្ចឹងគឺ website នេះគឺ100រូបានគេឲ្យដកចេញពី website ហ្នឹងអូខេហ្នឹងហើយគឺវាអត់បាក់ទេគ្រាន់តែយើងទិញសัตว์ហើយគឺវាអាសัตว์តុក្កតាហ្នឹងទាំងអស់ហើយគឺវានឹងរកលុយឲ្យពុកម៉ែបងប្អូនទាំងគ្នាហើយគឺវាងាយស្រួលទេគ្រាន់ការទិញមួយ website មួយហ្នឹងដូចខ្ញុំបរៀនជាមួយ website ក្រោយពីមុនអញ្ចឹងគឺវាដូចតែគ្នាទេអត់មានខុសគ្នាទេជាមួយ website ថ្មីថ្មីដែលនៅខាងក្រោយដែលខ្ញុំធ្លាប់បង្រៀនអញ្ចឹងណាអូខេហ្នឹងហើយគឺ website ហ្នឹងគឺអត់មានអីច្រើនណាស់គឺមានតែប៉ុណ្ណឹងអញ្ចឹងនៅនិយាយទៅខ្ញុំចាំចេញវីដេអូមួយទៀតសម្រាប់ការដកលុយចេញពី website មួយហ្នឹងអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាចូលចិត្តកុំភ្លេចចូលចុចខាងក្រោមនេះ subscription របស់ខ្ញុំដើម្បីចោះឈ្មោះជាមួយនឹង website មួយហ្នឹងអូខេ
ហ្នឹងហើយហើយកុំភ្លេចជួយ Subscribe ម្នាក់មួយហើយ Like ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូរឹកលុយតាមរយៈ Online ជារៀងរាល់ថ្ងៃជាមួយនឹង Channel Cake Money Online បងប្អូនអូខេជួបគ្នានៅវីដេអូក្រោយ